មួយនៅឥណ្ឌូនេស៊ីឲ្យមន់រស់ទៅអ្នកស្រុកដើម្បីលើកទឹកចិត្តឲ្យចាក់វ៉ាក់សាំង COVID-19 ផ្ញើប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិញ App បានដល់ទៅ20,000ដុល្លារក្នុងមួយថ្ងៃក្រុមមួយនៅក្នុងប្រទេសឥណ្ឌូនេស៊ីបានចាប់ផ្ដើមផ្ដល់រង្វាន់សត្វមន់រស់ទៅឲ្យពលរដ្ឋវ័យចំណាស់ដែលព្រមចាក់វ៉ាក់សាំង COVID-19 បន្ទាប់ពីយុទ្ធនាការចាក់វ៉ាក់សាំងជំហានដំបូងទទួលបានចំនួនអ្នកចាក់វ៉ាក់សាំងតិចពេកអ្នកស្រុកម្នាក់ដែលបានទទួលការចាក់វ៉ាក់សាំង COVID-19 ដូសដំបូងរបស់ក្រុមហ៊ុនចិន Sinovac ព្រមទាំងមន់រស់មួយក្បាលផងនោះបាននិយាយថាខ្ញុំធ្លាប់បារម្ភថាប្រសិនបើខ្ញុំចាក់វ៉ាក់សាំងនេះខ្ញុំនឹងស្លាប់ព្រៀមព្រៀមអ្នកស្រុកអាយុ67ឆ្នាំរូបនេះគឺជាមនុស្សម្នាក់ក្នុងចំណោមអ្នកទទួលផលពីយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 ទៅដល់ផ្ទះពលរដ្ឋផ្ទាល់តែម្ដងនៅក្នុងស្រុកស៊ីផាណានៃខេត្តជ្វាខាងលិចដែលបានចាប់ផ្ដើមកាលពីថ្ងៃអង្គារអញ្ញាធិបតីបានចុះទៅដល់ផ្ទះរបស់ក្រុមអ្នកស្រុកវ័យចំណាស់តែម្ដងដោយមិនមានការជូនដំណឹងជាមុននោះទេហើយបានរៀបចំចាក់វ៉ាក់សាំងនិងឲ្យសត្វមាន់រស់ទៅឲ្យពួកគេពេលចាក់វ៉ាក់សាំងរួចអញ្ញាធិបតីមូលដ្ឋានបាននិយាយថាវាពិតជាលំបាកខ្លាំងណាស់ក្នុងការបញ្ចុះបញ្ចូលក្រុមមនុស្សវ័យចំណាស់ឲ្យព្រមចាក់វ៉ាក់សាំងដោយសារតែពួកគេមានហេតុផលភ័យខ្លាចមួយចំនួនក្នុងការចាក់វ៉ាក់សាំងស្រុកស៊ីផាណាមានគោលដៅចាក់វ៉ាក់សាំងឲ្យបានពេញលេញទៅឲ្យប្រជាពលរដ្ឋចំនួន 60,000 នាក់នៅត្រឹមចុងខែកក្កដាប៉ុន្តែរហូតមកដល់ពេលនេះមានតែពលរដ្ឋចំនួន 2,500 នាក់ប៉ុណ្ណោះដែលបានទទួលការចាក់វ៉ាក់សាំងយ៉ាងហោចណាស់មួយដូសចាប់តាំងពីខែមករាឆ្នាំនេះឥណ្ឌូនេស៊ីជាប្រទេសដែលមានពលរដ្ឋច្រើនបំផុតលំដាប់ទី4នៅលើពិភពលោកមានអ្នកឆ្លងវីរុស COVID-19 សរុបជាង 1,900,000 នាក់ចាប់តាំងពីវីរុសនេះឆ្លងរាតត្បាតមកក្នុងនោះមានអ្នកស្លាប់ជាង 53,000 នាក់